ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មាលីឆាណែលសុខហេងរីដឺនិងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយដែលខ្លឹមសារនៃព័ត៌មានគឺនិយាយតាក់ទងទៅនឹងកីឡាករឆាត់សេរីវ៉ាន់ថងបងប្អូនប្រិយមិត្តប្រកាសជាជ្រាបខ្លាំងហើយគឺកាលពីថ្ងៃសៅរ៍ទី7ខែវិច្ឆិកាបាទកន្លងផុតទៅនេះឆាត់សេរីវ៉ាន់ថងគឺត្រូវជួបប្រកួតជាមួយនឹងកីឡាករអេលីតសាន់ដោយក្នុងនោះគឺកីឡាករឆាត់សេរីវ៉ាន់ថងបានចាញ់កីឡាករលីតសាន់ត្រឹមទឹកទី4បាទអញ្ចឹងសូមអរគុណបងប្អូនប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយនោះទាំងស្រុងដូចតទៅក្រោយចាញ់អេលីតសាន់តាស្ថានភាពរបួសរបស់ឆាត់សេរីវ៉ាន់ថងយ៉ាងម៉េចហើយកីឡាករឆាត់សេរីវ៉ាន់ថងថារបួសច្រមុះរបស់ខ្លួនមិនអីនោះទេមិនមានស្ថានភាពធ្ងន់ធ្ងរឬត្រូវសម្រាកព្យាបាលយូរឡើយឆាត់សេរីវ៉ាន់ថងបានឲ្យដឹងថាចំពោះរបួសច្រមុះនេះមិនមានអ្វីធ្ងន់ធ្ងរទេពលពេលនោះត្រូវចងជើងអេលីតសាន់ដាច់សាច់ហើយរបួសហោឈាមមិនឈប់រហូតត្រូវបញ្ឈប់ការប្រកួតយ៉ាងណាច្រមុះនេះមិនមានបាក់ឬផង់អ្វីឡើយអ្នកប្រដាល់មកពីខេត្តបាត់ដំបងខាងលើនេះបន្តប្រាប់ទៀតថាអំឡុងខែធ្នូខាងមុខនេះនឹងមានការប្រកួតបន្តទៀតដូច្នេះប្រហែលជាសម្រាប់មួយសប្តាហ៍ចូលវឹកហាត់ត្រៀមការប្រកួតនេះទៀតហើយរំលឹកដែរថាកីឡាករឆិតសេរីវ៉ាន់ថងបានចាញ់អ្នកលេងគុនខ្មែរអេលីតសាន់ដោយគ្រូពេទ្យបញ្ឈប់ការប្រកួតនៅទឹកទី4ព្រោះរបួសច្រមុះហូរឈាមខ្លាំងពេកកាលពីរសៀលថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2020នៅសង្វៀនខារ៉ាបាវ CNC ដូច្នេះបងប្អូនប្រិយមិត្តដែលជាអ្នកតាមដាននៅវិស័យកីឡាប្រដាល់គុនខ្មែរក៏ដូចជាអ្នកគ្រប់គ្រងចំពោះកីឡាករឆិតសេរីវ៉ាន់ថងបានជ្រាបរំហើយអំពីការរីរាប់ប្រាប់នៃស្ថានភាពរបួសច្រមុះរបស់គាត់គឺมันមានផលប៉ះពាល់អ្វីធ្ងន់ធ្ងរនោះទេគាត់បានបញ្ជាក់ថាគឺគ្រាន់តែជារបួសដាច់រលាត់ស្បែកខាងក្នុងប៉ុណ្ណោះគឺมันមានផង់ឬក៏បាក់អ្វីឡើយអញ្ចឹងគាត់សម្រាប់ប្រហែលជារយៈពេល1ខែហ្នឹងគឺក្នុងអំឡុងខែ12គាត់នឹងអាចបាទហ្វឹកហាត់ត្រៀមដើម្បីប្រកួតសាជាថ្មីឡើងវិញបានខ្ញុំក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយនេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា